ស្តីអ្នកនរគ្នាថ្ងៃនេះខ្ញុំកំពុងតែឃើញតួយើងកំពុងតែកាត់តវីដេអូនៅក្រោយតោះយើងចង់ដឹងពីចំណាប់អារម្មណ៍របស់គាត់តិចមើលថាដំណើរការយើងដល់ណាហើយព្រោះដោយសារតែមានទស្សនិកជនយើងជាច្រើនដែលគាត់រងចាំនៅក្នុង Facebook នៅក្នុង platform ផ្សេងៗទៀតជាច្រើនទៀតតែពេលអញ្ចឹងតោះយើងទៅសួរគាត់តិចសិនសួស្តីបង បាទ បងឲ្យសុំសួរតិចបងសម្រាប់ដំណើរការយើងវិញដល់ណាព្រោះដោយសារតែមានទស្សនិកជនយើងមួយចំនួនដែលគាត់រងចាំនៅក្នុង platform ផ្សេងៗជាច្រើនទៀត ឥឡូវនេះយើងកំពុងតែញាប់ដៃញាប់ជើងមែនតើមិនថាផ្នែកខាង graphic ផ្នែកខាង motion ក៏ពួកគាត់ព្យាយាមពន្លឿនធ្វើម៉េចឲ្យលឿនដូចគ្នាឥឡូវនេះដំណើរការនៃការ edit ក៏យើងដំណើរការជិតចប់ហើយប៉ុន្តែអ្វីដែលសំខាន់ក៏យើងចង់បញ្ជាក់ទៅកាន់ទស្សនិកជនដែលកំពុងរងចាំដូចគ្នាដែរថាយើងមិនទាន់អាចបង្ហាញបានច្រើនទេដោយសារតែ project របស់យើងគឺជា project ដែលធ្វើសម្រាប់សាលាអញ្ចឹងការដែលយើងបង្ហាញគឺបង្ហាញបានតែខ្លីៗដូចគ្នាបន្ទាប់ពីយើង submit ចំពោះលោកគ្រូរួចរាល់យើងនឹងបង្ហាញ full តែម្ដង។